កឡូទៀតបងប្អូនអូចូលកឡូទៀតបាទដាក់ឡំលឹបចូលកឡូទៀតបងប្អូនបាទអូមផ្លែ4000បាទអេចូលកឡូទៀតបងប្អូនខំគប់ជ្រុងបាទខាងនេះក៏ខំខោខំបងប្អូនចូលហើយចូលទៀតបាទបងប្អូនហ្នឹងមិញអត់បានដាក់កាមេរ៉ាទេបងប្អូនហ្នឹងឥឡូវចូលបាទថតអញ្ចឹងមិនឲ្យពូបលុបបលុបហើយហ្នឹងហើយចូលទៀតបងប្អូនបាទអេចូលបាទអេបលុបបលុបបងប្អូនបានត្រីថតអញ្ចឹងតែម្ដងអេហ្នឹងហើយអរគុណនឹងប្លង់ខាងមុខបងប្អូនបាទ